បាទសួស្តីបងប្អូនអ្នកនាងស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាជួបគ្នាជាថ្មីក្នុងឆ្នាំ 2022 បាទ Happy New Year everyone បាទអញ្ចឹងខ្ញុំសូមស្រាយចម្ងល់ពាក់ព័ន្ធនឹង YouTube ឆ្នាំ 2022 នេះតើមានការ update ទៅលើ monetize ដែរទេដែលបងប្អូនទាំងអស់គ្នាផ្នែកសម្រាយរឿងគាត់សួរថាហេតុអ្វីបានជាទទួលបានលុយតិច view ច្រើនបាទធៀបពិតកន្លែងហ្នឹងគឺបងប្អូនត្រូវតែមើលនៅក្នុង channel បងប្អូនគ្នាជាមុននឹងថា YouTube កាត់លុយឬក៏ YouTube ធ្វើការ update ទៅលើបញ្ហាលុយឬក៏មកពីនិច្ចកម្មដែរឬទេឬក៏មានការដកលុយអញ្ចឹងទី1បងប្អូនសូមចូលមកកាន់ channel បងប្អូនសូមចូលមកកាន់ YouTube Studio បន្តទៀតគឺយើងចូលទៅកាន់ឆ្លែងមើលទឹកលុយតែម្ដងបាទដែលទឹកលុយបងប្អូនជាកន្លែងគេហៅថា analytics បាទបន្តទៀតបងប្អូនសូមចុចកន្លែងពាក្យថា revenue បងប្អូនអរគ្នាមិនបាច់មើលកន្លែង view ឬក៏ឡើងមកប្រមាណទេសំខាន់គឺកន្លែង revenue នេះជាក់ស្ដែងដែលជាចំណុចដែលបងប្អូនទាំងអស់គ្នាត្រូវតែតាមដានចំពោះ CPM RPM យើងមិនបាច់ខ្វល់ទេចំណុចត្រង់នេះគឺយើងខ្វល់ទៅលើ revenue ប្រចាំខែឬក៏ revenue ប្រចាំថ្ងៃបងប្អូនទាំងអស់គ្នាតែម្ដងជាស្ដែងនៅក្នុង channel សមាគមកម្ពុជាបានបង្ហាញទៅនៃទឹកលុយដែលបងប្អូនឃើញគឺ revenue ធ្លាក់ចុះដុនដាបមែនទែនបាទធ្លាក់ឡើងធ្លាក់អញ្ចឹងទៅនេះយើងមើលចំណុចចុងក្រោយថ្ងៃទី31ក្នុងនេះគឺយើងកលេចមើលទៅណាបងប្អូនបាទហើយយើងមើល revenue ជាមួយនឹង audience view របស់យើងបាទនេះ view របស់យើងធៀបបាទជាមួយទឹកលុយបាទអញ្ចឹងយើងត្រូវចំណាំទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាឃើញទឹកលុយប្រចាំខែរបស់ខ្ញុំបាទនៅក្នុង channel សមាគមកម្ពុជាមើលទឹកលុយឡើងចុះប៉ុន្តែអ្វីដែលបងប្អូនត្រូវតែដឹងគឺកន្លែងនេះគេហៅថា audience តើ audience ណាមកច្រើនជាងគេគឺ audience កន្លែងនេះគឺប្រទេសកម្ពុជាច្រើនជាងគេហើយប្រទេសថៃហើយនិងកូរ៉េនិងជឺម៉ានីបាទអញ្ចឹងទឹកលុយដែលទទួលបានគឺមកពីខាងក្រោមនេះមិនមែនមកពីកម្ពុជាយើងទេដោយសារកម្ពុជាមិនទាន់បានទទួល monetize បើកពាណិជ្ជកម្មវិញទេបាទអញ្ចឹងអ្វីដែលយើងទទួលបានលុយរាល់ថ្ងៃហ្នឹងមកពីប្រទេសផ្សេងអញ្ចឹងសួរថាតើ view ទាំងអស់ហ្នឹងគឺយ៉ាងម៉េចវិញចែកជាយ៉ាងម៉េច YouTube ធ្វើការកាត់លុយមែនបាទអញ្ចឹងសូមចូលមកកាន់ revenue វិញហើយសូមចូលមកកាន់កន្លែងនេះបងប្អូនអរគ្នាឃើញកន្លែងនេះ see more បន្តទៀតបងប្អូននឹងឃើញពាក់ព័ន្ធនឹងទិន្នន័យប្រចាំថ្ងៃកន្លែងហ្នឹងគឺ overview ជាមួយនឹង date បងប្អូននេះតើមួយថ្ងៃហ្នឹងទទួលបានប្រមាណបាទនេះមួយថ្ងៃទទួលបានប្រមាណតើលុយនឹងមកពីណាអញ្ចឹងបងប្អូនសូមចុចកន្លែង geography វិញនេះ geography ទឹកលុយបងប្អូនណាបាទនេះគឺជាប្រទេសដែលចូលមើលអញ្ចឹងដើម្បីជ្រាបច្បាស់បងប្អូនសូមចុចកន្លែងនេះបាទចូល geography ហើយសូមចុចសញ្ញាបូកនេះហើយចុចថា your estimate revenue អញ្ចឹងបងប្អូនកលេចមើលវិញបាទចំនួនទឹកលុយដែលមកពីប្រទេសកម្ពុជាដែលចំនួន view ច្រើនប៉ុន្តែទឹកលុយតិចបាទនេះគឺជាចំនួន view ច្រើនជាងគេបាទរហូតដល់ 9k ក្នុងចំនួនម៉ោងហ្នឹងគឺ300ម៉ោងបាទហើយយើងធៀបទៅលើប្រទេសផ្សេងដែលមាន view តិចវិញបាទនេះដោយសារ estimate នេះគឺវាចាប់ទិន្នន័យអត់ទាន់អស់28ថ្ងៃចុងក្រោយបងប្អូនខ្លះគាត់សួរថាអត់ឃើញអ្នកមើលអត់ឃើញម៉ោងអត់ឃើញប្រទេសអញ្ចឹងសូមកលេចទៅមើល90ថ្ងៃចុងក្រោយវិញបាទបើសិនជាមិនឃើញបាទនេះ90ថ្ងៃចុងក្រោយគឺទទួលចំនួន view ហ្នឹងគឺតែ101 view ទេប៉ុន្តែទឹកលុយរហូតដល់$15បាទហើយម៉ោងទៅតែ2ម៉ោងទេអ្នកមើលបងប្អូនឃើញអត់បាទទិន្នន័យទឹកលុយបាទview បាន$9អានេះអូស្ត្រាលីចាប់អត់បាន view ទេប៉ុន្តែទឹកលុយរហូតដល់បាន390អូសៅអាហ្វ្រិកសំទោសសៅកូរ៉េមកពីកូរ៉េគឺទទួលបាន$3ក្នុងចំណោម363 view សំទោសហើយមកពីថៃវិញ200 view បានតែ$1ជាងទេហើយកម្ពុជាវិញបាទក្នុងរយៈពេល90ថ្ងៃទទួលបាន 32k ប៉ុន្តែទឹកលុយគឺ$0ចឹងធៀបកន្លែងនេះបងប្អូនទាំងអស់គ្នាត្រូវដឹងថាតើ view មកពីកាំងណាច្រើនជាងគេហេតុអ្វីទឹកលុយធ្លាក់ចុះបើសិនជា view មកពីកម្ពុជាច្រើនជាងគេកើនទៅអញ្ចឹងមិនមែនថា audience មកគ្នាហ្នឹងគឺគាត់នៅតែមើលរហូតទេជួនកាលរឿងខ្លះឬក៏វីដេអូខ្លះគាត់អត់បានមើលតែកម្ពុជាយើងមើលច្រើនអញ្ចឹងលុយហ្នឹងក៏មិនអាចនិយាយបានថាចំនួន view ច្រើនហើយលុយតិចអញ្ចឹងបងប្អូនត្រូវកលេចមើលឡើងនេះឥឡូវយើងមើលរយៈពេល7ថ្ងៃចុងក្រោយ
បាទ7ថ្ងៃចុងក្រោយគឺទទួលបានតែ $0.89 ទេប៉ុន្តែមកពីប្រទេសហ្នឹងគឺ South Africa វ៉ាវ channel សមាគមកម្ពុជារហូតដល់ South Africa បាទ reach រហូតដល់ហ្នឹងហើយមកពី Germany ប៉ុន្តែ view ចាប់អត់ជាប់ទេគឺទទួលបាន 2000 view ជាងបាទ view សរុបក្នុងចំណោម 2000 view ជាងហ្នឹងកម្ពុជាយើងទទួលបាន 1700 view ជាងហើយទទួលទឹកលុយគឺ0តែម្ដងបាទ700សំទោស 1000 view ជាងហ្នឹងគឺអត់បានលុយទេបាទអត់បានលុយទេអូខេអញ្ចឹងគឺចំនួន view ចំនួនទឹកលុយបងប្អូនត្រូវកលេចមើលកន្លែងនេះក្នុងចំណោមទាំងអស់ហ្នឹងគឺ2000 view ជាងហ្នឹងធៀបទៅលើខ្មែរយើងអស់ 1700 view ហើយអញ្ចឹងលុយតិចមែនតើបងប្អូននេះបាទតោះនេះបងប្អូននេះដែលមើលទៅលុយធ្លាក់ចុះហេតុអី view នោះដដែលប៉ុន្តែលុយធ្លាក់ចុះបើសិនជា view audience មើលក្រៅប្រទេសតិចប៉ុន្តែ view ខ្មែរកើនឡើងគឺទឹកលុយបងប្អូននឹងធ្លាក់ចុះដូចគ្នាកលេចទៅមើល channel មួយទៀតដែលខ្ញុំបានបង្ហាញបាទខ្ញុំសូមបង្ហាញនៅក្នុង channel ទៀតម្ដងដែលមាន view ច្រើនជាងធម្មតាបាទខ្ញុំចូល estimate revenue ដូចគ្នាហើយខ្ញុំចុច see more បាទហើយខ្ញុំកលេចទៅមើល geography ទាំងអស់គ្នាតាមដានបាទ view ច្រើនមែនតើបាទក្នុងចំណោម28ថ្ងៃចុងក្រោយឥឡូវខ្ញុំបង្ហាញតាមតែ7ថ្ងៃចុងក្រោយចុះបាទសូមកលេចមើល7ថ្ងៃចុងក្រោយបងប្អូនអាច compare ចំនួនថ្ងៃតិចបានហើយមិន compare ច្រើនពេកទេបាទយើង compare តែ7ថ្ងៃចុងក្រោយបានហើយ7ថ្ងៃចុងក្រោយហ្នឹងគឺយើងទទួលបានខ្មែរយើង 2000 view ជាងហើយនឹងប្រទេសផ្សេងបានតិចទេក្នុងចំណោម 4000 view ហ្នឹងខ្មែរយើង 2700 ហើយអញ្ចឹងយើងអាច estimate ទៅមើលទឹកលុយបាទ estimate ទៅមើលទឹកលុយបងប្អូនកលេចទៅមើលប្រទេសកម្ពុជាយើងមានចំនួនប្រមាណ view បាទ 2000 view ជាង 2700 view ក្នុងចំណោម 4000 view បាទអញ្ចឹងអាមេរិកមានតែ112 view ទេ South Korea មាន87 view ប្រទេសផ្សេងចាប់ review អត់តាន់បានហើយថៃបានត្រឹមតែ90 view ហើយលុយតិចទេបាទឥណ្ឌាមាន182 view យើងកលេចទៅមើលប៉ុណ្ណឹងហើយយើងកលេចទៅមើល view មកពីកម្ពុជាយើងគឺ view កម្ពុជាយើងអត់តាន់ទទួលបានទឹកប្រាក់ទេបាទអញ្ចឹងការធ្លាក់ចុះទឹកលុយជាមួយនឹងធៀបនឹង view កើនឡើងបងប្អូនត្រូវកលេចទៅមើលកន្លែង geography និង estimate view estimate revenue ទៅលើប្រទេសបាទយើងកលេចទៅមើលប្រទេសតើការកើនឡើង view ហ្នឹងមកពីប្រទេសណាច្រើនជាងគេឧទាហរណ៍ថា 70k 80k មកពីកម្ពុជាអញ្ចឹងអីបានលុយមកពីណាបើសិនជាមានទាំងអស់មាន 10k ប៉ុន្តែខ្មែរយើងមាន 5k អញ្ចឹងលុយនឹងកើនឡើងព្រោះប្រទេសផ្សេងចូលមើលច្រើនប៉ុន្តែបើសិនជាក្នុងចំណោម 70k ខ្មែរយើងមានដល់ 60k ឬក៏ 50k ប្រទេសផ្សេងមានតិចអញ្ចឹងលុយនឹងតិចតាមនឹងដែរអញ្ចឹងកាលណា audience កម្ពុជាឡើងខ្ពស់លុយធ្លាក់ចុះប៉ុន្តែបើសិនជាកម្ពុជាធ្លាក់ចុះលុយកើនឡើងនេះបើធៀបទៅលើប្រទេសផ្សេងចូលមើលអញ្ចឹងមុននឹងបងប្អូនថា YouTube កាត់លុយឬក៏ YouTube ធ្វើការ update ធ្លាក់លុយធ្លាក់អីបងប្អូនទៅកលេចទៅមើល geography នេះជាមុនសិនតើ view នឹងមកពីខាងណាច្រើនកាលណាខ្មែរច្រើនអញ្ចឹងទឹកលុយរបស់យើងនឹងធ្លាក់ចុះប៉ុន្តែបើសិនខ្មែរធ្លាក់តិចបាទឧទាហរណ៍ថានេះវារហូតដល់ 70k ហ្នឹងមានខ្មែរតែ 50k ទេអញ្ចឹង 20k ហ្នឹងខ្ពស់មែនតើបាទបើសិនយើងធៀបបាទអញ្ចឹងទឹកលុយនឹងកើនឡើងប៉ុន្តែបើខ្មែររហូតដល់ 60k ហើយប្រទេសផ្សេងទៅ 10k ហ្នឹងក៏យ៉ាប់ដែរបាទអញ្ចឹងបងប្អូនត្រូវកលេចទៅមើលប្រទេសវិញបាទកលេចទៅមើលប្រទេសតើប្រទេសណាច្រើនជាងចូលមើលច្រើនជាងអញ្ចឹងកម្ពុជាធ្លាក់ចុះ revenue បងប្អូននឹងកើនឡើងកាលណាកម្ពុជាកើនឡើង view estimate revenue បងប្អូននឹងធ្លាក់ចុះមូលហេតុទាំង CPM និង RPM នឹងធ្លាក់ចុះដូចគ្នាដោយសារខ្មែរយើងអត់ទាន់មានពាណិជ្ជកម្មចេញមកហើយពាណិជ្ជកម្មមកពីអាស៊ីយើងក៏វាធ្លាក់ទៀតប៉ុន្តែបើសិនជាទៅប៉ៃអឺរ៉ុបបាទអាហ្វ្រិកអីឬក៏អាមេរិកអីកាណាដាអូស្ត្រាលីអញ្ចឹងវានឹងកើន RPM CPM អញ្ចឹងទឹកលុយបងប្អូននឹងកើនឡើងទោះបីជា view តិចបាទអរគុណសម្រាប់បងប្អូននេះអញ្ចឹងសម្រាប់បងប្អូននាងផ្នែកសម្រាយរឿងសូមកលេចទៅមើលកន្លែង view នៅកម្ពុជាយើងតើធៀបនឹង view សរុបហ្នឹងវាស៊ីសងគ្នាអត់បាទបើសិនជាវាស៊ីសងគ្នា view កម្ពុជាច្រើនអត់លុយទេបងប្អូនអត់លុយទេអញ្ចឹងមានតែការឧបត្ថម្ភជាមួយនឹងការផ្លាស់ប្ដូរជាមួយនឹងការចា VPN បាទសមាជិកដូចជាអ្នកគ្រប់គ្រងប្រើប្រាស់ VPN ខ្លះបាទមិន 100% ទេបងប្អូនគាត់អាចជួយបានជួយអញ្ចឹង revenue បងប្អូននឹងកើនឡើង
ប៉ុន្តែមានការដកលុយទៅវិញក៏មានដោយសារយើងប្រើ VPN free ឬក៏ VPN ប្រើខុសបច្ចេកទេសណាមួយបាទមិនមែន VPN ទាំងអស់សុទ្ធតែវាយបានលុយឬក៏មើលទៅបានលុយទាំងអស់ទេជួនកាលមើល VPN ហ្នឹងក៏មានការដកលុយចេញទៅវិញដែលជាការខុសគោលការណ៍របស់ YouTube ដូចជាការ share វីដេអូចេញខុសបច្ចេកទេសក៏មានការដកប្រាក់បងប្អូនគ្នាដែរចំណុចដែលធ្វើទៅការដកហ្នឹងគឺគេប្រើដោយ AI ចាប់ទាំងអស់បាទអរគុណទាំងអស់គ្នាបាទចំណុចចុងក្រោយដែលខ្ញុំបានបង្ហាញហ្នឹងគ្រាន់តែជាកន្លឹះមួយដូចជាចំណុចមួយក្នុងចំណោមចំណុចទាំងអស់តែប៉ុណ្ណោះតែអ្វីដែលបងប្អូនគួរតែពិចារណានិងស្វែងយល់គឺពាក់ព័ន្ធនឹង audience បាទអរគុណជួបគ្នាវីដេអូក្រោយបន្តទៀត